ហើយមករកអីសួរចេះមករកអី យកពោតឲ្យបងឯងញ៉ាំផងនេះពោត យកយកពោកមកឲ្យទៀត ពោត ដូចចិត្តល្អវាអត់តំណងឯងឃើញនឹងចិត្តចិត្តល្អហ្នឹង បងឯងអត់យកអារម្មណ៍អ្នកធ្វើម្ហូបទេអីខំធ្វើម្ហូបហើយអត់មានអ្នកញ៉ាំគេមិនខឹងគេមិនអន់ចិត្តទោះធ្វើឲ្យអត់ឆ្ងាញ់ឬមិនឆ្ងាញ់ណាក៏យើងត្រូវភ្លក់មួយម៉ាត់ពីរម៉ាត់ដែរមិនមែនត្រូវអត់ទៅញ៉ាំដល់ផ្ទះអញ្ចឹងទេ បារម្ភពីខ្ញុំមែន អូយ ណែសាប៊ូហ្នឹងសាប៊ូក្លិនរបស់កូនខ្មែរកក់ទៅធ្វើឲ្យសក់ទន់រលាស់ហើយក៏អូបដោយសារវាមានវីតាមីន E ហើយនិងវីតាមីន B5 ហើយដូចកុំប្រទេសនេះដល់នេះអាបងអត់ដែរបើឲ្យស៊ីសោះបើខ្លួនឯងមិនមកខ្ពស់សំអីហីអូផ្លែតំងតំង ម៉ៃចង់ញ៉ាំព្រាមែន អឺណាគេហ្នឹងហ៎ អឺអត់ស្គាល់ខ្ញុំទេចោះទំបែកគ្នាប្រហែលថ្ងៃសោះហ្នឹងណា ហឹមមកតិចមើលអូបងម៉ាក់មែនណា ហ្នឹងហើយ អូហើយមិនធ្លាក់ខ្លួនដល់ថ្នាក់ហ្នឹងហ៎ អឺធ្វើភ្លេចអីណាថ្ងៃមុនធ្វើអីខ្ញុំចោះ ថយគេ អឺនៅកន្លែងចកាហ៎ទាត់អីខ្ញុំ អូនៅឃើញហើយហើយមិនធ្លាក់ខ្លួនដល់ថ្នាក់ហ្នឹងហ៎បង បើខ្ញុំទៅពេទ្យហើយហ្នឹងថ្ងៃមីឯងទាត់ខ្ញុំហ្នឹងហ៎ពេទ្យថាក្រំគ្រាតិចអស់ហើយ មិនចឹងបងម៉ាក់ញោមណាដល់ថ្នាក់ហ្នឹងធ្វើឲ្យខុសអនាគតមនុស្សម្នាក់ចឹងហ៎ អឺមីលើលោកនេះរឿងអីក៏អាចកាត់ឡើងបានដែរហើយរឿងទួចខ្លាចជាធំមនុស្សយើងណាពេលខ្លះគ្រាន់តែដើរជពឹកជើងដួលតិចក៏បាត់បង់អីមួយក៏បានដែរ អើយបងអើយខ្ញុំមិនជឿបែងតែបែងខកខ្ញុំទេ អូយបើមិនជឿចាំខ្ញុំយកกระดาษពេទ្យឲ្យមើល អូខ្ញុំជឿបែងទេទៅខ្ញុំសុំទោសតែពេលហ្នឹងខ្ញុំវាជឿចកងពេកហ្នឹងណា អូយមិនអីទេមីរឿងតិចតួចហ្នឹងឥឡូវចេះយើងរាប់អានគ្នាបានទេធ្វើជាមិត្តភក្តិកាលពីមុនណាមីឯងមិនស្អប់ប្រុសហើយតែឥឡូវគ្នាមិនប្រុសណា អូយខ្ញុំដូចមិនសូវជឿបែងសោះសង្ស័យបន្លំខ្លួនមកចិត្តខ្ញុំឯង អត់ទេចាំគ្នាយកกระดาษពេទ្យឲ្យមើលក៏បានដែរ អើយទៅបានហើយខ្ញុំជឿក៏បានដែរទៅអត់អីទេ ឥឡូវប្រកាសថាយើងធ្វើជាមិត្តភក្តិគ្នាណា អឺ ឥឡូវមិនឯងចង់ញ៉ាំពធាមែន ហ្នឹងហើយចង់ញ៉ាំបត្រីហ្នឹងឯង អត់អីចាំគ្នាអ្នកបេះឲ្យឲ្យតែមិនឯងព្រមធ្វើមិត្តភក្តិគ្នា ឡើងអត់យ៉ាត់ធ្លាក់ អត់អីអត់អីទេម៉ៃខ្ញុំសប្បាយចិត្តណាស់នេះបានធ្វើមិត្តភក្តិម៉ៃឯង តែខ្ញុំនៅតែទុកចិត្តយើងឯងខ្ញុំមិនបានសុបាយអមមួយយើងទេ អឺអត់ទុកចិត្តអីទៀតឲ្យមើលกระดาษពេទ្យក៏មិនព្រមមើលហើយនៅតែអត់ទុកចិត្តគ្នា ហើយបែងធ្វើអញ្ចឹងម៉ាក់ប៉ាម៉ែថាឲ្យឯង អត់ទេសម័យនេះហើយគាត់ដឹងហើយបងឯងមួយដើរលេងដាច់យប់ដើរញ៉ៃស្រីរហូតឯងនឹងអង្គុយចាំតែបើកទ្វារឲ្យគាត់ធុញចង់ងាប់ហើយ អឺហើយចេះមកលបងឯងដែរ អឺចាឯងក៏មានរឿងអីពាក់ព័ន្ធជាមួយបងឯងអត់និយាយប្រាប់គ្នាមក បងឯងឯងច្រើនអូអាមកសល់ល្ងាចមិញហ៎ មួយសែងាកមិញតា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 អើយ អឺដូចថាចេះសាវរីនឹងឯងមក អឺដូចចែកចែកសាវរីអញសងសាច់បងឯងឥឡូវស្រឡាញ់ចែកសាវរីហ្នឹងហើយ ហ្វ្រេនហើយយ៉ាមួយទៀតណាស្ដីអាក្រក់អស់ថៃអញហូចសបងអញណា អឺស្រែខ្វក់ឲ្យឯងទៀត អូថៃអញរហូត ចង់មកចែកសាវរីហ៎ ចេះសាវរីគាត់អីទេអឺមួយចេះសាវរីគាត់ធ្វើបាបចេះសាវរីដែរក្រក់ណាស់ អាក្រក់ហ្មងហី អើ អើបងឯងអាក្រក់តាំងពីដើមមកអើយអាសប្បាយណាស់អញដឹងថាធ្វើមិត្តភក្តិឯងសប្បាយចឹងណាអញកែខ្លួនចឹងធ្វើមិត្តភក្តិឯងតាំងពីយូរ គាត់ណាហ្វ្រេន អើគិតចឹងវាត្រូវហើយអមមកាត់ចិត្តពីបួសហ្នឹងទៅបើនាងឯងទៅបួសបាត់បាទណានិយាយដើមគេជាមួយអញនាង អឺមែនហើយ មានកសក់អត់នេះ អឺសាប៊ូអញអស់ម្សិលមិញហ្នឹងមិនមែនកសក់ណាខានមួយថ្ងៃទេនេះ ណែ អីគេ សំណាងល្អអញទិញយកមកឲ្យសាប៊ូក្លិនអូ អើយគាត់ទៅមិត្តភក្តិអញល្អមែនវៃទិញសាប៊ូឲ្យទៀត អើអញនឹកឃើញថាសាមុនអញទិញឲ្យហើយតែវាយូរដែរហើយអញ្ចឹងប្រហែលជាអស់ហើយពួកឯងនឹងឯងនេះអាសាឲ្យស្មាអញអញខ្លាចវាស្អុយហ្នឹង ចប់ខាងថ្ងៃសក់ដេកឯងភ្លាម ហឹមហើយសាប៊ូនោះល្អណាស់ អើបើដឹងនិយាយតិចមើលថាប្រយោជន៍អីខ្លះ ណែសាប៊ូហ្នឹងសាប៊ូក្លិនរបស់កូនខ្មែរកក់ទៅធ្វើឲ្យសក់ទន់រលាស់ហើយក៏អូបដោយសារវាមានអីឲ្យដឹងអត់ដោយសារវាមានវីតាមីន E ហើយនិងវីតាមីន B5 អូ ហឹម ដឹងច្បាស់ហ្នឹងហ៎ ហឹម អូយផានេះឥឡូវសុខភាពវាជុកកោយអូសាប់រីកមួយទៅណា ចាពូ ទៅណា ខ្ញុំថាយកពោតទៅឲ្យបងគួយលីនៅសែនតិចហ្នឹងព្រោះផឹកមិញខ្ញុំអត់ឃើញគាត់មកញ៉ាំបាយនៅទេហ៎ អូអញ្ចឹងចូលអូវារវល់ខាងគេចាំពេកប្រហែលអត់មកចឹងប្រហែលវាឃើញក្មួយឯងចឹងហើយវាអត់ហ៊ានមកចឹងវាចង់ជួបក្មួយឯងចឹង ពូហើយខ្ញុំនឹងស្អីគេមេរោគមែនបានអត់ចង់ជួបខ្ញុំដល់ថ្នាក់កិច្ចទៅស្រែអត់មកញ៉ាំបាយញ៉ាំទឹកអី អើចូលឃើញចរិតវាដងចឹងវាអត់ចូលចិត្តក្មួយឯងមិនដឹងដែរមិនដឹងមិនវា អូយហើយថៃបាននៅត្រូវអត់ចូលចិត្តខ្ញុំសិតបងប្អូនឯងតើ ចឹងនឹងពូថាមិនអីទេប៉ុន្តែដឹងមិនណាយកទៅក្មួយអីយកឲ្យវាមើល ចឹងខ្ញុំទៅណា OK OK ទៅក្មួយទៅណានោះដល់មិនបានមិនមកបាយទឹកនោះ អូយចុះយៈអាស្រែកំពុងមិនសូវល្អវាឆ្លៀតអាខ្ចងថៃចង្រៃមកអាពោះធំវានិយាយផើមថា បង បងស្អីហើយមកទៅអី ហឹមសិតសាច់ញាតិឯងតានិយាយគ្នាធម្មតាធម្មតាទៅសិតស្អីស្អីអូយក្រក់ស្ដាប់ហ៎បងអើយបង ហើយមករកអីសួរចេះមករកអី មករកបងឯងហ្នឹងហើយផឹកមិញខ្ញុំអត់ឃើញបងឯងទៅញ៉ាំបាយខ្ញុំខ្លាចបងឯងឃ្លានណាមួយអាមីវាថាឲ្យខ្ញុំហ្នឹងយកពោតឲ្យបងឯងញ៉ាំផងនេះពោត យកយកពោកមកឲ្យទៀតពោតដូចចិត្តល្អវាអត់តំណងឯងឃើញនឹងចិត្តចិត្តល្អហ្នឹង ហើយថៃ អស់មកមកមកយកបានយកមួយបាន ហឹមខំកាន់មកឡើងមកកញ្ឆែងយកទៅមួយហ៎ ហើយបាយទឹកស្អីមិនចង់ទៅផ្ទះវិញព្រោះអីស្អប់អ្នកអំពេញអ្នកអំពេញខ្លះគេចរិតមិនល្អហ្នឹង តែបងឯងអត់ទៅហូបមានន័យថាមើលងាយខ្ញុំមើលងាយម្ហូបបងឯងអត់យកអារម្មណ៍អ្នកធ្វើម្ហូបទេអីខំធ្វើម្ហូបហើយអត់មានអ្នកញ៉ាំគេមិនខឹងគេមិនអន់ចិត្តទោះធ្វើហើយអត់ឆ្ងាញ់ឬមិនឆ្ងាញ់ណាក៏យើងត្រូវភ្លុកមួយម៉ាត់ពីរម៉ាត់ដែរមិនមែនត្រូវអត់ទៅញ៉ាំដល់ផ្ទះអញ្ចឹងទេ ហើយនិយាយមកទាំងអស់ហ្នឹងហើយខ្ញុំប្រើយើងឲ្យធ្វើមែនហ៎ហើយយើងទៅធ្វើឲ្យអ្នកផ្ទះហូបទៅមានអីដូចរៀងប្លែកប្លែកនេះ ប្លែកថៃ បារម្ភពីខ្ញុំមែន អូយមិនទេមិនទេមិនបារម្ភអីទេប៉ុន្តែខ្ញុំវាស្ដាយម្ហូបខ្ញុំចាក់ចោលទៅវាស្ដាយ លួចស្រឡាញ់មែននេះលួចស្រឡាញ់មែនសារភាពមកត្រង់ត្រង់មក អូយចង់មើលមុខអូយឈឺក្បាលចង់ដួលបានសម្រាប់សិនកុំនិយាយពាក្យស្រឡាញ់មួយខ្ញុំខ្ញុំមិនបានស្រឡាញ់យើងទេយើងស្រឡាញ់ប្រុសទៅស្រឡាញ់ប្រុសខ្លួនឯងទៅកុំមកលើកដាក់លើខ្ញុំ ទៀតឡើយហើយទៀតឡើយហើយ បានខ្ញុំអត់ចង់និយាយមួយបងឯងទៀតទេណេះពោតខ្ញុំទៅផ្ទះវិញហើយ ជុំមិនចេះមកមួម៉ៅអីទាំងល្ងាចហ្នឹងមកខែទេ